กล้ายต่างจุ่มนุ่มจนหลึกภูมิธาตุประเชียโปรสเพลียมเพลียมอภิบาลคายตะบกพวกโจสูสมตกน้อมโยกอำนาจกากบาทกระหงคายใจจุดประเชียโปรสหาสปีกรูซาได้บานจุ่มลีตะการตีตัวสวัสดิเพียบក្រោយទឹកទន្លេមេគង្គបន្តហក់ឡើងបណ្ដាលជនលិចភូមិឋានផ្ទះសំបែងនិងដំណាំរបស់បងប្អូនប្រជាពលរដ្ឋរស់នៅតាមមាត់ទន្លេក្នុងស្រុកត្បូងឃ្មុំភ្លាមភ្លាមអាយដមបណ្ឌិតជីមច័ន្ទសៅផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានណែនាំឲ្យអាជ្ញាធរជំនះបងប្អូនមកកាន់ទីទួលសុវត្ថិភាពជាបណ្ដោះអាសន្នក្នុងឃុំជីរោទី2ស្រុកត្បូងឃ្មុំជាស្ដែងនាព្រឹកថ្ងៃទី2ខែតុលាឆ្នាំ2022នេះអាយុដំបណ្ឌិតជាមច័ន្ទសៅផាន់អភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តត្បូងឃ្មុំនិងលោកជំទាវមេងវ៉ាន់ដានីនបានដឹកនាំអភិបាលរងខេត្តនាយករដ្ឋបាលសាលាខេត្តសមាជិកសមាជិកាគណៈកម្មាធិការសាខាអនុសាខាក្រុមប្រតិបត្តិសាខានិងអ្នកស្ម័គ្រចិត្តអញ្ជើញចុះសួរសុខទុក្ខនាំយកអំណោយកាកបាទក្រហមខេត្តទៅផ្ដល់ជូនដល់គ្រួសារប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ជំលះមកពីឃុំជីរោទី1 42គ្រួសារនិងឃុំទន្លេបិត10គ្រួសារសរុបចំនួន52គ្រួសារក្នុងឱកាសនោះអាយុដមមលិតជាមច័ន្ទសោភ័ណ្ឌបានពំនាំប្រសាសផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនបងប្អូនទាំងអស់អាយុដមបណ្ឌិតក៏បានណែនាំឲ្យអាជ្ញាធរសហការជាមួយមន្ទីរសុខាភិបាលខេត្តនិងមន្ទីរអភិវឌ្ឍន៍ជនបទខេត្តរៀបចំការរស់នៅរបស់បងប្អូនឲ្យបានល្អមានបង្គន់អនាម័យក្រុមគ្រូពេទ្យថ្នាំសង្កូវនិងភ្លើងបំភ្លឺនាពេលយប់ជាដើមបន្ថែមពីនេះអាយុដមបណ្ឌិតក៏បានក្រើនរំលឹកនិងអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ថែរក្សាសុខភាពពិសេសបងប្អូនរស់នៅតាមដងទន្លេបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរចំពោះអំណោយមនុស្សធម៌ដែលបានផ្ដល់ជូនដល់គ្រួសារនីមួយៗរួមមានអង្ករ25គីឡូក្រាមមី1កេសទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរត្រីខ10កំប៉ុងនិងថវិកាចំនួន 20,000 រៀលជាមួយគ្នានោះអាយុដមបណ្ឌិតនិងលោកជំទាវបានបន្តសំណេះសំណាលចែកថវិកាលើកទឹកចិត្តដល់បងប្អូនកងកម្លាំងនិងប្រជាការពារក៏ដូចជាចែកនំចំណីដល់កុមារាកុមារីដោយក្តីស្រឡាញ់ចេញពីបេះដូងយ៉ាងកក់ក្ដៅផងដែរសូមជម្រាបថាទឹកទន្លេមេគង្គថ្ងៃនេះមានកម្ពស់ 13.74 ម៉ែត្រធៀបព្រឹកថ្ងៃម្សិលមិញទឹកឡើង 0.28 ម៉ែត្រធៀបនឹងឆ្នាំមុនខ្ពស់ជាង 3.79 ម៉ែត្រកម្ពស់ទឹកប្រកាសអាសន្ន 15.20 ម៉ែត្រ